នេះយ៉ាងាប់មួយទៀតបរោយបាទយើងមិនខ្វល់រឿងអាយធីមអីទេខ្ញុំយើងចង់បាញ់បាទអូខេម៉ូយើងច្រើនណានេះមានអាខ្លះលូនអាខ្លះក្រាបឆ្ងាយអូខេស៊ីមួយខ្ញុំឃើញនៅម្ដងនេះមានមួយទៀតអូននេះអ៊ីចាំមកដកភ្លើងបាទសូមគោរពជំរាបសួរទៅកាន់ប្រូទាំងគ្នាយើងវើត្រឡប់មកកាន់វីដេអូថ្មីនៅក្នុងឆានែល Like ខ្ញុំម្ដងទៀតនៅក្នុងហ្គេមថ្មីដែលជាហ្គេមលក្ខណៈ Battle Royale ដែរប៉ុន្តែវាមានទំហំត្រឹមតែ92 MB ទេអញ្ចឹងមានន័យថាហ្គេមនេះគឺមានទំហំទូចមែនទែនសម្រាប់ទូរស័ព្ទរបស់យើងមុនមកគឺយើងលេងបានសម្រាប់ទូរស័ព្ទលក្ខណៈ Desiree ទៀបទៀបអញ្ចឹងហ្នឹងហើយនិយាយទៅគឺស្រីចាស់ចាស់មុនហ្នឹងគឺយើងអាចលេងបានជាមួយនឹងហ្គេមនេះផងដែរគឺហ្គេមនេះគឺដាក់ឲ្យ Download Free នៅក្នុង Play Store និង App Store អូខេបើសិនជាចង់ដឹងកាន់តែច្បាស់តើវាមានលក្ខណៈបែបម៉េចអីម៉េចអូខេគឺញោមនៅមហាជនតំដងដូចជាមាន map ទៅកកទៀតអ្នកនរគ្នាហ្នឹងហើយហើយបើសិនជាចូលចិត្ត complete ជួយចុច like ជួយ comment នៅខាងក្រោមវីដេអូផងបើសិនជាដែលចូលចិត្តឬក៏មានបទពិសោធន៍ផ្សេងផ្សេងផងដែរតោះមកខាត់ពេលយូរតោះយើង start ទៅតែម្ដងអូខេបើសិនជាអ្នកនរគ្នាមិនទាន់ចុចប៊ូតុង subscribe ទៅ complete ចុចដាក់រូបកណ្ដឹងផងដើម្បីទទួលបាននៅវីដេអូប្រចាំថ្ងៃផងដែរហ្នឹងហើយអានេះទៅតាមញោមមើលដូចជា map ទៅកកអ្នកនរគ្នាអូខេអានេះគឺយានរបស់យើងមិនដឹងថានេះជាលក្ខណៈរូបអីវាទេបាទតែជាអញ្ចឹងវិញនៅដល់នេះទីជាមនុស្សជាអីនៅស្គីហ្នឹងហើយវារៀងផ្លែកទៅនឹងតិចដែរអូខេឥឡូវយើងដាក់សម្លេះគេសិនបាទយើងសាកមើលសិនព្រោះអានេះជាហ្គេមថ្មីនៅដល់នេះខ្ញុំធ្វើការធ្វើតេសទេចាំបាញ់ទេអូខេតណាវិញតណាប្រូអូ no អូ no អាយ៉ាអាយ៉ាងាប់ប្រោយបងងាប់អរ៉ៃបងងាប់អរ៉ៃអូខេឥឡូវយើងធ្វើដំណើររត់នេះបាទយើងទៅយក IT មកគេទៅអូខេអូអត់បានខប់ស្រីតែម្ដងបាទហ្នឹងអាយ៉ាតាប្រូតាអីលឿនម្ល៉េះដើរអឺរត់យកចំរហើយរត់យកចំរហើយអីណាមួយទៀតមួយទៀតអាយ៉ាទៅញុំមកប្រូទៅញុំមកប្រូអាយ៉ាងាប់ប្រហើយបាទខប់សេរីតែម្ដងបាទអូខេឥឡូវយើងសស៊ីបានតែគេបីខៀលបាទអានេះកំភ្លើងហ្នឹងវិញអូខេដូចចាក់ដួលឡើងវល់ហើយអញ្ចឹងយើងកុំសើដូបបាទដាក់គ្រាប់បន្ថែមទៀតសិនអូខេមិនមែនថាយើងស្ដាយកំភ្លើងហ្នឹងទេគាត់ថាចង់បាញ់វាមកអរមកទេអូម៉ួយយើងច្រើនតែមានតអនអីមកប្រូទាំងនេះអាយ៉ាអីបោះយោជិះតបាញ់ហ៎វិញអាយ៉ាងាប់ប្រយបាទអូខេឥឡូវគាត់ងាប់បានសម្រេចហើយបាទអាយ៉ាយឺតតណាប្រូទី300អូខេឥឡូវយើងកវ៉ែគាត់សិនបាទមើលទៅគាត់ធ្វើដំណើរការរត់លឿនមែនទេញ៉ាំមួយអត់ចង់តនេះមួយក្រត់ចំអឺមួយបាញ់ខុសរហូតហេទៅណាមរស់នេះប្រូអើយអាជាស្រ័យហ៎បាទតាមតិចហើយអូខេដាក់ក្រោយណានទៅសិនទៅណាមរួយទេមួយបាញ់អូខេអូស៊ីផុយតម្រងបាទអូខេឥឡូវយើងទទួលបាន5 kill ហើយបងប្អូននេះ
វាណាជាងវានេះនេះចំកំភ្លើងមិនទេបួកកាជុកជុកខ្ញុំស្ដាប់អានវិញតោះមកញ៉ាំដូរនេះវិញអូខេស្គប់មានអត់មានទៀតមានក៏អត់ដែរបាទយើងប្រើនេះសិនចាំពេលកំភ្លើងនឹងអស់ចាំដូរស្គប់អាយ៉ាអាយ៉ាស្អីស្អាតចាំមកយកអាយ៉ាងាប់ក្រោយបាទស្អីស្អាតមករយៈត្រូវងាប់តែម្ដងបាទអត់ទុកចាំយូរទេអូខេអូកាដែរតែកំភ្លើងនឹងវាជិតអស់ក្របដែរហ្នឹងតែខ្ញុំស្រឡាញ់អាហ្នឹងហ្មងនិយាយមែនតែអានេះមានច្រើនក្របទេតាតែអ្វីដែលសំខាន់ដល់អាហ្នឹងដូចដាក់ស្គប់អានអត់ខ្ញុំមើលកតាបខ្ញុំសិនគេឡើយយើងដាក់ក្របទីសិនអីចឹងអឺសាហាវពេកអីប្រូព្រោះអាយសាហាវខ្លាំងមិនអន់ប្រមាណទេបាទជើងឯកដែរហ្នឹងមិនស្អន់ទេអីយ៉ាមកមកមុខប្រោហើយបាទកាចសម្បើមកមានអន់ទេដូចមានមនុស្សក្រោយអត់មានទេឥឡូវយើងឡើងមកលើសិនបាទមើលទៅអូខេយើងចូលស៊ូនសិនបាទកាតភ្លេចមើលស៊ូនអ្នកទាំងអស់គ្នាភ្លេចមើលស៊ូនអូខេឥឡូវយើងចូលស៊ូនសិនអូខេហ្គេមហ្នឹងគឺលេងសប្បាយម្យ៉ាងតែចង់និយាយថាវាលក្ខណៈមួយថាវាសំភមវាទុយផងហើយមើលទៅលក្ខណៈលេងសប្បាយគួរសមហ្នឹងហើយទោះបីថាវាមិនអាចប្រៀបទៅលើ PUBG ឬ Survivor ក៏ដោយប៉ុន្តែចង់និយាយថានេះគឺជាហ្គេមមួយលំដាប់ទៀបឬក៏លក្ខណៈថាលំដាប់ទូរស័ព្ទយើងមុនគឺយើងអាចលេងបានដោយជាមិនជាបញ្ហាអញ្ចឹងត្រឹមរែមក្រោមក៏ជាអញ្ចឹងក៏យើងអាចលេងបានដែរអញ្ចឹងទូរស័ព្ទមុនយើងអាចធ្វើការដោនឡូតហ្គេមនេះលេងគឺលីងនៅខាងក្រោម description អ្នកទាំងអស់នេះអាចធ្វើការទាញយកបានអូខេគឺមនុស្សនៅសល់តែ61នាក់62នាក់61នាក់ទៀតទេជាមួយនឹងខ្ញុំផងដែរអូខេនេះ scope ពីមកអាយ៉ាលឿនមែនទេលឿនខ្លាំងមកណាអឺអូខេហួរមកតែងាប់អាខ្ញុំស្មានតែអត់ងាប់តែមួយទៀតអីបងយកចំលឿនមែនតើខ្ញុំនិយាយថាហេវិបត់អត់ចង់តន់លឿនពេកខ្ញុំខប់ស្រីតែម្ដងបាទអត់អន់ទេអត់ចាឡើយដាក់ក្របបដាសិនណាបាទមួយសួរបួរតិចបាទគេខាងឆ្វេងស្ដាំមើលអស់អូខេអានេះយើងធ្វើស៊ីគេមួយមិញហើយមើលទៅមើលអាចធីមគេខ្លះចង់ខ្លួននេះខប់ស្រីតែម្ដងបាទដាក់នេះវិញចាអូខេមកទៀតមើលតើមកមានអីខ្លះវិញអូអកាទេអស់ចង់បានទេបងប្អូនអីយ៉ាបងយករត់ជ្រុលដៃបាទអូខេឡើងទៅស៊ីម្នាក់នោះមួយទៀតទៅមើលនៅឆ្ងាយសបោមកតើអីបានស្គប់គុណ4ដែរនោះចំងាប់បានឆប់និយាយប្រហែលឆប់និយាយប្រហែលខ្ញុំនិយាយរឿងវល់វល់ទេអ្នកនរនេះជាស្រ័យមែនទេអាយ៉ាគឺមិនទៀតគឺមិនទៀតអាយ៉ាលឿនមែនខ្ញុំដាប់រត់មកបាទមានអន់ទេរត់ឲ្យគេបាញ់មកនេះប្រូវើខ្លាំងម្ល៉េះ
រត់មានឲ្យខ្ញុំបាញ់ពីសោះថ្មងបាទខ្លាំងណាស់ក៏ខ្លាំងខាងអីនោះអូខេអីយ៉ាយ៉ាយ៉ាអីមកចេះប្រូអាងក្រកភ្លើងច្រើនមែននោះដល់បាញ់គ្មានឈប់អូខេឥឡូវយើងជួសួរម្ដងអត់អីមកទៅយើងអាចបន្តដាក់ឈាមបានអត់អូខេឥឡូវយើងកំពុងដាក់ឈាមអ่ะយោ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 បាញ់ខ្ញុំទៅអីប្រូខ្ញុំមិនតាន់ធ្វើអីខុសបាញ់ខ្ញុំអត់អីទៅវិញណាវិញអាមកចិត្តនេះទេបងយោដាវចិត្តបងហើយវិញអូខេនឹងយកអីទេអ្នកនរនេះអូខេអូខេរហូតបាទយ៉ាយ៉ាចំសលេងអីវវអញយល់ទេអត់យល់ទេពួកយើងអត់ដែរលេងហ្នឹងពិបាកដែរអូខេឥឡូវយើងរត់ទៅទៀតសិនណាបាទហើយខ្ញុំកវ៉ៃជិះស៊ូនតាមានបញ្ហាអីមែនឥឡូវយើងឡើងមកលើទួនសិនអូខេគ្នាគឺថាអ្នកចូលលេងក្នុងហ្នឹងគឺថាចិត្តអស់បាទខាង player ជាងហ្នឹងអូខេសុបួរតិចបាទសុបួរតិចមិនអីប្រូមិនហើយមិនហើយស្ងាត់តែឆឹងតែម្ដងបាទមនុស្សបាត់តាណាតណៃអស់អើយសាមមកដល់ឥឡូវយើងគឺថាយើងគឺថាចេះវិញយើងគឺថាមានតែដើររមួយសិនទេហ្នឹងហើយដើររមួយសិនទៅដើរសោះមិនឈប់មិនឈរទេផ្ទះនិយាយថាអត់សូវមានទេផ្ទះចំអង់គ្លេសបងម៉េចប្រូអូខេមើលតែយើងទៅបាន11ខៀទេសៀននេះមើលសិនយ៉ាអូខេអូយងាប់ស្រស់ស្រស់តែម្ដងបាទងាប់ខប់ស្រីរីតែម្ដងមានអន់ទេបាទជើងអាយទៅហីអូកំភ្លើងខ្លីទេអត់យល់ប្រអជាស្រ័យអូខេដាក់ក្របបន្ថែមបាទអានេះទឹកទឹកមានទឹកនេះណាទឹកមានទឹកធម្មតាទឹកសមុទ្របាទអូមនុស្សនោះនោះសំខាន់ជាងមានស្កូបបាទងាប់ទៀតបាទអើយស្ដាយណាស់បាទអ្នកទាំងអស់គ្នាងក់រហូតបាទឥឡូវយើងបានទទួលបាន13ខៀលហើយអូខេយើងឡើងមើលទៅបាទនេះគឺជាមិត្តកក់មើលទៅគឺថាគាត់ដល់ភ្នំគាត់លើកលែងទេបាទសុទ្ធតែកក់សុទ្ធមកត្រជាក់មែនទែនគឺបាញ់មកយើងហ្នឹងបាទចំចំចំអេងក់ប្រយបាទងាប់តែម្ដងបាទអូខេឥឡូវគឺថាទៅត្រូវចិត្តយើងប៉ិតប៉ិតតែម្ដងអីតែមិនប្រាក់ក្ពើចាំបាញ់គេអីនិយាយទៅអាបតុងវាទូចពេកខ្ញុំចុចទៅវាចិត្តខុសដល់កមកបានព្រឹកវាអូខេងាប់ស្រស់ស្រស់តែម្ដងបាទអឺចាអីនៅខាងនេះក៏សុបួរបាទសុបួរច្រើនសបាច្រើនសបាបាទអ
ូខេមក CS ធ្វើអីទេសំខាន់យើងកំចាត់មនុស្សសិនបាទឯងមកច្រើនមែនទេបាទបាទឆ្ងាយពេកយើងស្នេបដល់ដែរទាំងបាន19គីលដល់នេះចាំមើលសិនចាំមើលយើងស៊ីបានប៉ុន្មានទៀតនោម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 អាយ៉ាអ៊ីចាងប់រយបាទអូខេក្របបន្ថែមទៅអានេះបង35ក្របអីចាចាចាណោះនេះសោះវិញអាស្មារណោះឆ្ងាយប្រូអូខេ4អាយ៉ាយ៉ាបាញ់ចិត្តខុសបើវាលឿនយ៉ាងហ្នឹងប្រូប្រូអាអ៊ីចិត្តចិត្តវល់ឯងដល់នេះវល់ទៅវល់ទៅបាទតែអីហ៎មានអីធីមអត់មានទេកុំខោច្រើនពេកបាទតោះដាក់ក្របមកចិត្តការណាមួយមកបាទអីយ៉ាអីយ៉ាហើយសូនដេញលុយអត់មកសូនដេញលុយតណាដែរអូលឿនមែនទេងាប់ដល់បាទឆប់និយាយតែម្ដងបាទឃើញមួយទៀតហ่ะឃើញមួយទៀតហ่ะឃើញមួយទៀតប្រូកណាយអូនេះនេះនេះអូងាប់ទៀតប្រូសំខាន់ណានេះវាដាក់ស្គប់បានឬក៏យ៉ាងម៉េចសូវដឹងសោះនិយាយខ្ញុំអត់សូវដឹងតែម្ដងបាទគេឡាយើងមួយអាយធីមវាសិនណាណយើងលេខសាក់លបងបើសិនជាមានកំហុសកុសឆ្គងសូមអធិស្ឋានដល់នេះបងតោះទៀតមើលទៅគ្នាតិចមែនតើបាទគ្នាអត់ច្រើនទេហើយយើងស៊ីបាន24ខៀលចាស៊ីលេងលេងសោះណាចាស៊ីដែរបាទចាប់តែម្ដងបាទអូខេឃើញមួយទៀតបាទឃើញមួយទៀតហើយអូសំដៅដាក់មកទៅអីចាចិត្តនេះសោះមកតើណាឆ្ងាយបាទអីមិនចេះបែអត់យល់អត់យល់ទេប្រូអត់យល់ទេហ្មងបាទអូខេក្របបន្ថែមទៅខ្ញុំស្រឡាញ់កំភ្លើងនេះវាអាចដាក់ស្គប់បានអញ្ចឹងខ្ញុំដឹងថាកំភ្លើងកំភ្លើងនៅចិត្តខ្ញុំនឹងអាចដាក់បានឬក៏អត់ទេអញ្ចឹងយើងអត់ទាន់ដឹងដែរហ្នឹងហើយគេឡើយយើងចូលសូនតិចទៀតទៅឃើញលោសូនដេញហ្នឹងយើងពិបាករត់បាទមិនលេងសោយទេមែនតែនហ្មងលេងមែនតែនបាទមិនលេងសោយចេះថាទៅអូខេឃើញមួយទៀតអាមួយយើងមួយទៀតហើយខ្ញុំចាត់ការប្រូម្នាក់មួយទៀតក៏មកអោយដែរគាត់ខឹងចិត្តយើងនេះយ៉ាងាប់មួយទៀតបរោយបាទយើងមិនខ្វល់រឿងអាយធីមអីទេតែយើងចង់បាញ់បាទមើលខាងណាទៀតបាញ់តអស់តែមកបាទមិនគិតរឿងដាក់ឈាមដាក់អីទេសំខាន់ចង់បាញ់អូខេវាសំលេងអីងាយៗទេបាទខ្ញុំអត់យល់ទេអត់យល់ទេអ្នកទាំងអស់នេះបើសិនជាដឹងសូមជួយខមមិនខាងក្រោមវីដេអូផងអូខេឥឡូវយើងរត់សម្ដៅទៅមុខទៀតទៅបាទកុំឲ្យសាំពេកកុំឲ្យសាំពេកអូខេម៉ូយើងច្រើនណា
នេះមានអាខ្លះលូនអាខ្លះក្រាបមានតអននេះប្រហែលបាទម៉ួយយើងឥឡូវយើងទៅចិត្តគាត់ទៅសិនទៅដើម្បីញ៉ាំគាត់ឆ្ងាយអូខេស៊ីមួយខ្ញុំឃើញនៅម្ដងនេះមានមួយទៀតឯងអូននេះអ៊ីចាំមកដកភ្លើងអស់គ្រាប់ឯងស្មានអស់គ្រាប់បើយកអូខេសាសុភាឲ្យអ្នកនរគ្នាអត់អន់ម៉ានឯងបាទវាស្រួលលេងពេកហ្គេមមួយនេះស្រួលលេងខប់សេរីតែម្ដងហើយមើលចង់និយាយថាបានឈឺដល់អីមានសមោដល់នងដូចមានតែនអូខេស៊ីមទៀតងាប់ទៀតឯងមួយទៀតមួយទៀតអាចិត្តស៊ូនកាន់តែទូចកាន់តែមនុស្សនៅជិតគ្នាចំរតនាបាទអេប្រូលឿនម្លេះប្រូខ្ញុំ snap បាញ់ឲ្យបានចំនិយាយមកបាទដល់ណាដែរមើលសួរបួរតិចប្រូសួរបួរតិចមើលតនាបាទអូនោះអត់រួចខ្លួនទេមិនថារួចខ្លួននេះងាប់អត់ហើយអូខេដាក់ក្របបន្ថែមទៀតមកបាទពេលវេលាកាន់តែខ្លីបាទចាំមួយរត់ខ្ញុំអត់បានមកយ៉ាប់ត្មងប្រូអូនោះម៉ួយចំមកក្របងាប់អត់ហើយខប់សេរីអីមិនអន់ទេអ្នកទាំងអស់គ្នាខប់សេរីតែម្ដងបាទរាំមកក្របងាប់ទេសាហាវមកលេងសើចទេគេឡើយទៅមុខទៀតបាទអ្នកថ្មីបើសិនជាមិនទាន់បានជាមិនទាន់ subscribe ទៅកុំភ្លេចចុចឲ្យដាក់រូបបណ្ដឹងផងដើម្បីតាមដានវីដេអូខ្ញុំប្រចាំថ្ងៃទៀតណាវីដេអូរបស់ខ្ញុំមានការលេងហ្គេមឬក៏ការបង្ហាញជូនអំពីហ្គេមផ្សេងៗផងដែរហ្នឹងហើយអញ្ចឹងអ្នកទាំងអស់គ្នាកុំភ្លេចណាជាបន្តង subscribe ម្នាក់មួយផងបាទអូខេយើងទៅមុខទៅអូមួយទៀតប្រូផែមីនេះទៅអញ្ចឹងវិញអីចាឯងច្រឡំតែភ្លេចដកកាភ្លើងគេបាញ់ងាប់ឈើមកឡើយអូអានេះខាមកវិញនេះខាផ្លែផ្លែអត់យល់ទេអត់យល់ទេมันយល់តម្រងបាទ35គីឡូมันធំ5ដាទេធម្មតាទេអូខេឥឡូវស៊ូនកាន់តែទុយទៅទុយទៅហើយបើសិនជាអត់មានបានជួស៊ូនទេគឺសាយទាំងអស់បាទអត់មានរស់ទេអាយ៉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 ាកណ្ដាប់បាញ់ក៏មិនធម្មតាទេបាទមកបងមានតែមួយគ្រាប់ទេគឺមិនលេងសើចឲ្យទេអញ្ចឹងដល់សល់តែ10មិន10នាក់ទេបាទសល់តិចមែនទេអញ្ចឹងដល់នេះកុំភ្លេចតាមដានរបស់ចប់មើលតើខ្ញុំទទួលបានអីខ្លះទទួលបានអីខ្លះអូខេអ៊ីចាខប់សេរីកុំភ្លេចនេះក៏មិនធម្មតាដែរប៉ុន្តែខ្ញុំថាវាបាញ់បានចិត្តខ្ញុំមិនដឹងថាវាអាចដាក់ស្កប់បានឬអត់អូខេឥឡូវយើងទៅមុខទៅទៀតបាទតើម៉េចចំកណ្ដាលស៊ូនមកពួកមនុស្សក៏កាន់តែតិចដែរមកដល់កន្លែងនេះបាទចូលមើលមួកលុយខប់សេរីទាំងតងចំចំចំខ្ញុំខប់ផ្លូវមែនអូខេឥឡូវយើងមកវល់តានេះមកអូមនុស្សមនុស្សបកកោយើង
យ៉ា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 ចុះអូអានេះចង់80គ្រាប់ឯងអត់ចង់ងាប់បោះយកអានអនដែរនោះយាយមកផ្លូវយើងអនទេអូខេឥឡូវយើងទៅមើល drop ទៅសិនណា drop នោះគៀនស៊ូនទៀតអឺស៊ូនដេញបោះយកដែររត់អាបោះយកអត់កើតទេគុំគុំចង់បានបាទនេះអត់ទៅប្រមាណទេសំខាន់យើងទៅកំតិចបកសកម្មយកសិនចុះនេះខ្លាំងខ្លាំងមែនចង់កភ្លើនេះអូតូប៉ុន្តែដាក់ទៅខ្លាំងវិញអូខេនេះហើយបានលេខ1ជិះប្រតិកម្មណាស្គាល់អូខេណាខ្ញុំបានលេខ1របស់គ្នាគឺខ្ញុំទទួលបាននៅ37 kill អូខេបើសិនជាចូលចិត្តនៅវីដេអូនេះកុំភ្លេចជួយ like មួយណាមួយជួយ comment នៅខាងក្រោមផងអរគុណសម្រាប់ការតាមដានរហូតដល់ចប់នឹងហើយបើសិនជាចង់ធ្វើការ download កុំភ្លេចជួយខាងក្រោម description នឹងហើយអរគុណអ្នកទាំងអស់គ្នាដើម្បីតាមដានបន្តទៀតកុំភ្លេចចុច subscribe ដល់រូបដឹងផងជួបខ្ញុំបាននៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពនិងជម្រាបលា